សម្ដេចព្រះមហាក្សត្រីសពព្រះរាជហឫទ័យស្ដេចយាងគោរពវិញ្ញាណក្ខន្ធសពអ្នកមនាងអុកផល្លាអ្នកមនាងអុកផល្លារណរិទ្ធអតីតអ្នករបាំអប្សរាប្រចាំប្រទេសបច្ចុប្បន្នបានឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្រពេញសិទ្ធិលំដាប់លេខរៀងទី1នៃគណៈបកហ្វុនស៊ិនប៉ិចសម្រាប់មណ្ឌលព្រៃវែងបានទទួលមរណភាពកាលពីរសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2018ដោយគ្រោះថ្នាក់ចរាចរណ៍ក្នុងជនមានអាយុ39ឆ្នាំមរណភាពអ្នកមនាងអុកផល្លាទទួលបាននៅមហាកិត្តិយសដ៏ខ្ពង់ខ្ពស់ដោយមានព្រះរាជវត្តមានដ៏ថ្លៃថ្លានៃអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងគោរពវិញ្ញាណខន្ធសពអ្នកមនាងអុកផល្លារណរិទ្ធដែលកំពុងតម្កល់ធ្វើបុណ្យតក្កិណានុបទាននៅវត្តបទុមវតីក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញយាងនឹងអញ្ជើញចូលរួមដង្ហែព្រះរាជសកម្មភាពសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងបំពេញព្រះរាជកិច្ចក្នុងពិធីបុណ្យសពអ្នកមនាងអុកផល្លារណរិទ្ធនៅវេលាព្រឹកថ្ងៃទី19ខែមិថុនានេះមានសម្ដេចព្រះមហេស្វរនរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចចៅវាវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងលោកជំទាវខេតកៃម៉ាលីស៊ីសូដាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាឯកអគ្គរាជទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិននិងមន្ត្រីព្រះបរមរាជវាំងជាច្រើនរូបទៀតក្នុងឱកាសនោះក៏មានការអញ្ជើញចូលរួមក្នុងពិធីថ្វាយព្រះពរស្វាគមន៍ចំពោះព្រះរាជវត្តមានដ៏ឧត្តុង្គឧត្តមរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតពីសំណាក់ឯកឧត្តមយូហុកគ្រីអនុប្រធានទី1រដ្ឋសភាជាតិព្រមទាំងថ្នាក់ដឹកនាំមន្ត្រីក្នុងស្ថាប័ននានានិងក្រុមគ្រួសារនៃសពព្រះរាជវត្តមានដ៏ឧត្តុង្គឧត្តមនៃអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីបុណ្យសពអ្នកមនាងអុកផល្លារណរិទ្ធនៃឱកាសដ៏រន្ធត់ក្រៀមក្រំនេះគឺបានបង្ហាញអំពីព្រះរាជហឫទ័យអាណិតអាសូរនិងសោកស្ដាយដ៏ជ្រាលជ្រៅក្រៃលែងជាមួយនឹងក្រុមគ្រួសារញាតិមិត្តជិតឆ្ងាយនៃសពចំពោះការទទួលមរណភាពនៃអ្នកមនាងអុកផល្លារណរិទ្ធគឺជាការបាត់បង់នូវកុលធីតាដ៏ល្អប្រសើរមួយរូបរបស់ប្រជាជាតិកម្ពុជាដែលមានស្នាដៃល្អក្នុងកិច្ចការបម្រើប្រទេសជាតិក្នុងឱកាសនោះដែរសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជទ្រព្យផ្ទាល់ព្រះអង្គចំនួន5000ដុល្លារអាមេរិកនិងព្រះរាជទ្រព្យព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចំនួន5000ដុល្លារអាមេរិកជាព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លាសម្រាប់ចូលរួមរៀបចំពិធីបុណ្យសពអ្នកមនាងអុកផល្លារណរិទ្ធឲ្យបានប្រព្រឹត្តទៅក្នុងសភាពដ៏អធិកអធមតាមប្រពៃណីជាតិនិងសូមឧទ្ទិសកុសលផលបុណ្យជូនដល់វិញ្ញាណក្ខន្ធអ្នកមនាងអុកផល្លារណរិទ្ធបានទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយបរមសុខកុំបីឃ្លៀងឃ្លាតឡើយក្រុមគ្រួសារនៃសពមានសេចក្តីរំភើបរីករាយសូមថ្លែងអំណរព្រះរាជគុណជាអនេកបកាចំពោះព្រះរាជវត្តមាននិងព្រះរាជទ្រព្យដ៏ឧត្តុង្គឧត្តមរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងព្រះរាជទ្រព្យជាព្រះរាជទានដ៏ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
និងសូមថ្វាយព្រះពរព្រះអង្គទាំងទ្វេបានប្រកបតែនឹងសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការនិងព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់ជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គជារៀងរហូតតទៅ។